គណៈកម្មការមូលបត្រកម្ពុជាបានសម្រេចអនុម័តគម្រោងថវិការបស់គណៈកម្មការមូលបត្រសម្រាប់ឆ្នាំ2019ដើម្បីបន្តនិរន្តរភាពនៃកិច្ចដំណើរការរបស់ស្ថាប័ននេះអនុម័តលើគោលការណ៍ស្តីពីយន្តការនៃការទទួលបញ្ជាជូនដូរមូលបត្រដើម្បីជួយសម្រួលនឹងធានាឲ្យបាននូវការអនុវត្តច្បាប់ប្រកបដោយប្រសិទ្ធភាពខ្ពស់នៅក្នុងការទទួលបញ្ជាជូនដូរមូលបត្ររបស់ក្រុមហ៊ុនមូលបត្រតាមរយៈទូរស័ព្ទសារទូរស័ព្ទឬអ៊ីមែល ទាមទារឲ្យមានការចុះកិច្ចព្រមព្រៀងបន្ថែមរវាងក្រុមហ៊ុនមូលបត្រនិងអតិថិជនរបស់ខ្លួនទាក់ទងនឹងបញ្ហានេះដែរកាលពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2019អាយ្យដំអូនពាន់មុនីរ៉នរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មការមូលបត្រកម្ពុជាបានបើកកិច្ចប្រជុំមួយជាមួយនឹងគណៈកម្មការមូលបត្រកិច្ចប្រជុំនេះបានលើកយករបៀបវារៈ5ចំណុចទៅពិភាក្សា មានដូចជាការត្រួតពិនិត្យនិងពិភាក្សាលើសេចក្តីព្រាងគម្រោងថវិការបស់គណៈកម្មការមូលបត្រកម្ពុជាសម្រាប់ឆ្នាំ 2014 ការត្រួតពិនិត្យនិងពិភាក្សាលើសេចក្តីព្រាងគោលការណ៍ណែនាំស្តីពីយន្តការនៃការទទួលបញ្ជាជួញដូរមូលបត្រ ការត្រួតពិនិត្យនិងពិភាក្សាលើសេចក្តីព្រាងគោលការណ៍ស្តីពីនីតិវិធីសម្រាប់ការត្រួតពិនិត្យដល់ទីកន្លែងលើក្រុមហ៊ុនមូលបត្រ ការត្រួតពិនិត្យនិងពិភាក្សាលើគោលការណ៍ណែនាំស្តីពីការបែងចែកភាគលាភជូនដល់ភាគហ៊ុននីកោ សម្រាប់ក្រុមហ៊ុនសហគ្រាសបោះផ្សាយលក់មូលបត្រជាសាធារណៈនិងការត្រួតពិនិត្យលើផែនការសកម្មភាពរបស់នាយកដ្ឋាននានានៃគណៈកម្មការមូលបត្រកម្ពុជាគណៈកម្មការនេះក៏បានអនុម័តលើគោលការណ៍ណែនាំស្តីពីនីតិវិធីសម្រាប់ការត្រួតពិនិត្យដល់កន្លែងលើក្រុមហ៊ុនមូលបត្រដែលផ្ដោតទៅលើហានិភ័យនៃការប្រុងប្រយ័ត្នផ្នែកមូលធនអនុបាតហិរញ្ញវត្ថុសំខាន់ៗរបស់ក្រុមហ៊ុនមូលបត្រ រចនាសម្ព័ន្ធគ្រប់គ្រងធនធានមនុស្សពាក់ព័ន្ធនឹងការគ្រប់គ្រងហានិភ័យនិងការត្រួតពិនិត្យផ្ទៃក្នុងការបង្ការទំនាស់ផលប្រយោជន៍គោលនយោបាយនិងនីតិវិធីនៅក្នុងការអនុវត្តច្បាប់និងស្តង់ដារត្រួតពិនិត្យផ្ទៃក្នុងក្រមសីលធម៌វិជ្ជាជីវៈនិងវិធានការនានានៅក្នុងការគ្រប់គ្រងហានិភ័យរបស់ក្រុមហ៊ុនមូលបត្រគួររំលឹកផងដែរថាកាលពីថ្ងៃទី 28 ខែមករាឆ្នាំ2019កន្លងមកអាយ្យដំបណ្ឌិតអូនពាន់មុនីរតក៏បានបើកកិច្ចប្រជុំគណៈកម្មការមូលបត្រកម្ពុជាជាលើកទី 28 ផងដែរអាយ្យដំបណ្ឌិតអូនពាន់មុនីរតក៏បានបើកកិច្ចប្រជុំគណៈកម្មការមូលបត្រកម្ពុជាជាលើកទី 28 ផងដែរដើម្បីត្រួតពិនិត្យនិងពិភាក្សាលើរបៀបវារៈស្តីពីសំណើសុំការទទួលស្គាល់ក្រុមហ៊ុនអង្គរ Capital Advisor Co Ltd និងការផ្តល់អាជ្ញាប័ណ្ណដល់ក្រុមហ៊ុន FUI Gold Co Ltd ធ្វើជាក្រុមហ៊ុនទីប្រឹក្សាវិនិយោគនិងត្រួតពិនិត្យនិងពិភាក្សាលើសំណើសុំទទួលស្គាល់ក្រុមហ៊ុនគណនេយ្យជំនាញ Grand Fonton Cambodia ការិយាល័យ Metevi Winnick and Associate និងក្រុមហ៊ុនបោះពុម្ព E-printing Cambodia ដើម្បីផ្ដល់សេវានៅក្នុងវិស័យមូលបត្រអង្គប្រជុំបានពិនិត្យនិងសម្រេចដោយអនុញ្ញាតជាគោលការណ៍លើសំណើសុំបន្តអាជ្ញាប័ណ្ណរបស់ក្រុមហ៊ុន Encore Capital Advisor Co Ltd ធ្វើជាក្រុមហ៊ុនផ្ដល់ប្រឹក្សានិងវិនិយោគនៅក្នុងវិស័យមូលបត្រ និងអនុញ្ញាតជាគោលការណ៍ផងដែរលើសំណើសុំអាជ្ញាប័ណ្ណរបស់ក្រុមហ៊ុន FUI Gold Co Ltd ធ្វើជាក្រុមហ៊ុនផ្ដល់ប្រឹក្សាវិនិយោគនៅក្នុងវិស័យមូលបត្រនេះបណ្ដាលព័ត៌មានជាបន្តទៅទៀតនេះគឺរដ្ឋាភិបាលរបស់ប្រទេសជប៉ុននៅតែបន្តគាំទ្រគម្រោងអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធស្ពានថ្នល់របស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជា គម្រោងជួសជុលនិងអភិវឌ្ឍន៍កំណាត់ផ្លូវជាតិលេខ1ត្រូវបានអនុវត្តជាបួនដំណាក់កាលដោយដំណាក់កាលទី1គឺសាងសង់ស្ពានចំនួន2ខ្សែនៅខេត្តកណ្ដាលដំណាក់កាលទី2គឺសាងសង់កំណាត់ផ្លូវជាតិលេខ1ប្រវែង3គីឡូម៉ែត្រចាប់ពីគីឡូម៉ែត្រលេខ13នៃស្រុកគៀនស្វាយដល់អ្នកលឿងនិងដំណាក់កាលទី3គឺសាងសង់ផ្លូវប្រវែង9គីឡូម៉ែត្រចាប់ពីចំណុចផ្សារកូគីស្រុកគៀនស្វាយដល់ចំណុចបឹងស្នោ រដ្ឋាភិបាលជប៉ុននឹងផ្តល់ហិរញ្ញប្បទានឥតសំណងចំនួន1516លានយេនជប៉ុនស្មើនឹងប្រមាណជា15.6លានដុល្លាអាមេរិកសម្រាប់អភិវឌ្ឍគម្រោងអភិវឌ្ឍកំណត់ផ្លូវជាតិលេខ1ដំណាក់កាលទី4ប្រវែង4គីឡូម៉ែត្រពីចំណុចបឹងស្នោដល់ស្ពានព្រះមុនីវង្សក្រៅពីគម្រោងនេះស្ពានថ្មីនេះរាជរដ្ឋាភិបាលកម្ពុជាក៏បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងហិរញ្ញប្បទានឥតសំណងចំនួន2ទៀតផងជាមួយនឹងអង្គការចែកចាយ គម្រោងទី1គឺគម្រោងធ្វើឲ្យប្រសើរឡើងនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុដែលមានទឹកប្រាក់ប្រមាណជា 1554 លានយេនជប៉ុនចំណែកគម្រោងទី2គឺគម្រោងកែលម្អបរិក្ខារសម្រាប់ការជួសជុលឡើងវិញនៅស្ពានហាលភាគខាងលិចប្រាសាទអង្គរវត្តដែលមានទឹកប្រាក់ប្រមាណជា 94.7 លានយេនជប៉ុន
กรุงใบนี้ประเดาสำคัญทะเลวิสัยแก่มณีกุ้มสกขาปีบาลในวัปปะท้อได้ไตรบาลจัดตกทาเจียกรุงอัติเพียบในขนมยุทธศาสตร์อภิวัตรบริจรถทำปีบาลกัมพูชีการประเดาเฮรันปฏินิบาลบังหันอย่างฉบับอัมพีการชลายโต้ประบริจรถทำปีบาลญี่ปุ่นเตือนนึงสกัดไตรการบริเตกัมพูชีหนึ่งประชิดจนกัมพูชีหนึ่งกูดได้มหัจจตาในขนมการเฟื่อเอาไว้กรุบแบบยังดับใบกัดบรรทอยเพียบไกรครอระบบประชีพประรดกัมพูชีโดยดำเนินใจในขนมยุทธศาสตร์จัตการนำหน้าการติใบแต่ทัดในกรามการดักนวลแบบปนผสมประกอบดาวจักรวิสัยระบบสันดานอากาศมหาเสนาปะได้ดจูหุ่นเซนกูรุมเล็กพองได้ท้าแต่ต้นตนนังกาบันโตอนุวัตกำรวงสร้างซองเพลจิเลกมวยดีได้การพิโรเซียไงตีดับพรำใครเมกราชนำปีปอนดับบุญในตีสติกากระทรวงเศรษฐกิจหนึ่งเฮรันกระทบไอยาดอมบันเดนโอนปอนมุนยูรอนรัฐมนตรีกระทรวงเศรษฐกิจหนึ่งเฮรันกระทบในขนมเนียมจีริจรธาภิบาลกัมพูชีบานโจฮัตเลขาจีมวยหนึ่งไอยาดอมฮิโรชิอิซากิประธานตีพนักงานสหประชาบัติการอันตรายจีนในประเทศญี่ปุ่นใจกะประจำในกัมพูชีเลือกการพร้อมเพรียงเฮรันประเทศอัสสัมนองสำหรับกลุ่มร่วมอภิวัตกำนัดเพลย์ชีลิกมุ้ยในขนมดำเนการตีบุญดามีนวัตมีนไอยาดอมเกตเตเซธาบันเดกิจชนโจร่วมห้องได้บทในไลฟ์ปอดมีนจะบรรทออคือเนื้อลุ่มการนั่งฝึกทุกอนุสาวรีย์ตอนท่าพิการลุ่มมันใส่ได้ในขนมออกแก่ในบนในสิกดายสลายในขนมชนามปีปอนดับบุญนี่ขณะได้บนในสิกดายสลายหนึ่งบักดอลในทั้งไอที่ดับบุญใครกุมเพียสายนี้อาชีพกรลุ่มการก็โดยเนื้อลุ่มฝึกทุกอนุสาวรีย์ในริจิทนิพนุ่มปิงบานตอนท่าจัมปูการลุ่มในชนามปีปอนดับบุญนี้ได้มันใส่มีเนื้อหมกกระมังหนึ่งจิ้วจราโดยชนามกันลองเตะแต่ต้นหนึ่งการจำนายลุ่นในระดับบนนี้เนื้อสไลจัดเสร็จแล้วในลุ่มการหนึ่งวัตถุอนุสาวรีย์ในกรอยวัชเชลัยแปรสีสุวรรณบานเอาบีทีวีนิวส์ดังแถจมพูการลุ่มการหนึ่งวัตถุอนุสาวรีย์ชั้นนำนี้เนื้อสไลบานจำนายดามต้นประมาณเชียงบุญเลียนเรียลสมาหนึ่งเชียงมวยป้อนดอลลาร์อเมริกดอยเลือกปีชั้นนำมุนมุนประมาณเชียงใบร้อยแต่บุญร้อยดอลลาร์อเมริกการปีชั้นนำกันลองเต้มันตอนเบาไงดับบุญกุมเพะพองเมียนเหนียวชราเนี่ยหมวกเกาะกระโดดหนึ่งบัดการตกเชียงมุนสลายหายคนตายเดิมไล่ในชนามนี้มันใส่เบียนจราโดยชนามกันลองเต้นหนุ่มไล่จนปุ้มมูลให้ในกาทอยโจนี่เนี่ยสไลบานปราบไปดังท้าโดยซาตานเบียนเนี่ยลุ่มจราเชื่อเนี่ยติ่งเนี่ยสไลรุมตรงท่าในทั้งไงสายปีดอกบุญกุมแพะนางเบียนยิ้วจราหมกเกี่ยวกาก็โดยเชื่อวัตถุอนุสาวรีย์เซิงเซิงเทียดในนางกันไล่จะระบองเนี่ยสไลจมนักไอเนี่ยลุ่มกาสร้อยในซาทมทำไมวิ่งเนี่ยสไลอันนี้บานออกดังท้าเนี่ยสไลประกอบระบองลุ่มกาเชียงมาเผยชนามบอกให้ហើយនៅរដូវបន់នៃសេចក្តីស្រឡាញ់នេះដែរអ្នកស្រីបានត្រៀមការកូឡាបស្រស់សម្រាប់លក់ប្រមាណ 8,000 តឹងដែលគិតជាទឹកប្រាក់មានចំនួនប្រមាណជា 4,000 ដុល្លារអាមេរិកអ្នកស្រីបានឯដឹងទៀតថានៅឆ្នាំនេះភ្ញៀវដែលអញ្ជើញមកជាវឬកំងផ្កាទុកជាមុននោះមិនសូវមានច្រើនដូចឆ្នាំមុនមុននោះទេដោយសារតែបច្ចុប្បន្នមានអ្នកលក់ផ្កាច្រើននៅតាមដងវិថីនៅក្នុងរាជធានីភ្នំពេញក៏ដូចជាតាមសាលារៀនជាដើមគួររំលឹកថាទិវានៃសេចក្តីស្រឡាញ់មួយនេះគឺជាបុណ្យរបស់ប្រទេសលោកខាងលិចប៉ុន្តែយុវជនកម្ពុជាចូលរួមសាទរបុណ្យនេះច្រើនឆ្នាំមកហើយនៅក្នុងនោះតាមដងផ្លូវរាជធានីភ្នំពេញក៏មានកន្លែងលក់ផ្កាថ្មីថ្មីកើតឡើងព្រមព្រៀងយ៉ាងណាក៏ដោយកាលពីថ្ងៃទី14ខែកុម្ភៈឆ្នាំ2012កន្លងទៅសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអំពាវនាវដល់យុវជនកម្ពុជាកុំឲ្យភ្លើតភ្លើននៅក្នុងទិវានៃក្តីស្រឡាញ់នេះដោយប្រែក្លាយជាការដឹកដៃគ្នាឡើងអូតែលឬផ្ទះសំណាក់ទៅវិញនោះបានប្រិមត្តទូតសង្គមជនជាទីមេត្រីដែលឡាយតតនឹងភិហ៊ុនបាទរដ្ឋកោតឹកស្វាយ័តរាជធានីភ្នំពេញនៅក្នុងថ្ងៃនេះវិញយើងឃើញថាក្រោយពីដំណើរការជួញដូរបានបាត់នោះដែលយោងតាមគេហទំព័ររបស់ផ្សារមូលបត្រកម្ពុជាក៏បានឯដឹងថាតម្លៃមូលបត្របាទបានបាត់នៅត្រឹមតម្លៃ 5,000 រៀលនៅក្នុងភិហ៊ុនជាមួយនឹងទំហំជួញដូរសរុបនៅថ្ងៃនេះគឺ 3,597 ភិហ៊ុនជាមួយនឹងដែលត្រូវនឹងតម្លៃទឹកប្រាក់ចំនួន 17,985,000 រៀលបាទប្រិមត្តទូតសេដ្ឋកិច្ចលោកអ្នកទៅតែបានទទួលជ្រាបនៅព័ត៌មានបាទសេដ្ឋកិច្ចជាតិហើយជាបន្តទៅនេះសូមលោកអ្នកអង្វរអារម្មណ៍ទៅទទួលជ្រាបនៅព័ត៌មានសេដ្ឋកិច្ចអន្តរជាតិវិញ